បាទខ្ញុំស្មានថាមិនចេះហត់ដូវវេនគ្រាតែតើបាទបាទនេះដូវវេនបាទហើយតន់សភាពការបាទមិនដបងខ្ញុំស្មានថាម្នាក់ឯងនឹងរបូតបាទតាមពិតពីដូវវេនគ្នាបាទបាទរៀនកលាងបងប្អូនមកអញ្ចឹងរៀនកលាងបាទដូវវេនគ្នាបាទចម្រាទៅញ៉ាំបាយញ៉ាំទឹកទៅឯនៅហត់ទៅញ៉ាំបាយនេះហើយទៅចូលវិញទៀតទៅបាទអូយ៉ាងលកាសល្អបាទគេថានេះគេថាលៀងដៃលៀងជើងលុបមុខក្នុងទឹកធម្មជាតិបាទជើញធ្វើដំណើរជាមួយខ្ញុំបាទទៅទៀតបាទណាចៅចៅអើយយើងចត់អីហ្នឹងកូនកូនកែបហើយយើងយកធ្វើអីអូយកបិទនុយបកាយបាទហើយហើយបានច្រើនទេច្រើនដែរថ្ងៃលោកលោកឪពុកដែរលោកតបកាយឬក៏យ៉ាងម៉េចខ្ញុំអូខ្លួនឯងតបកាយបាទហើយយើងដឹងទីតាំងនៅណាតបកាយដែរដាក់តាមផ្ទះអូដាក់លេងតាមផ្ទះទៅហើយបានទេមើលទៅបានទេតាបានត្រីខ្លះទៅត្រីផ្ទាត់ធំតូចហើយប៉ុណ្ណារអូប៉ុនក៏កពួនដៃដែរយ៉ាងដែរឯងបាទដូចខ្ញុំបាទជម្រាបចឹងឥឡូវហ្នឹងវាកងហើយគុណសិស្សបាទនៅផ្ទះម្ល៉េះបាទកូនខ្មែរយើងបាទមិនឲ្យទំនេរខ្លួនទេបាទគឺថាច្នៃប្រឌិតបាទច្នៃប្រឌិតទៅរងកែកូនក្អាត់អាហ្នឹងថាកូនក្អាត់បងប្អូនយកទៅបិទនុយសទូចទៅបាទដាក់ទៅអាហ្នឹងយើងបិទវាឲ្យវានៅរស់ឬក៏បិទវាងាប់អើរស់បិទស្បែកខ្នងវាពីលើបិទវាមកវាអើបិទកញ្ចឹងកវាម្លើយវាលោតប៉ាកទៅបាទអើត្រីឃើញវាស៊ីប្រហើយបាទมันខុសគ្នាទេពី30 40ឆ្នាំមុនកាលខ្ញុំនៅតូចហ្នឹងតែតប្លាយឆ្នាំហ្នឹងក៏ឌូដសេមទាំងដែរបាទគឺសម្មាលទោសមិននិយាយប្រមាទទេគឺថាវាជាជីវិតប្រចាំថ្ងៃរបស់យើងបាទខ្ញុំបាទក៏ធ្លាប់បិទនុយចឹងដែរយើងបិទឆ្អឹងខ្នងវាហើយយើងដាក់នៅសទូចបកាយហ្នឹងដោតទៅឲ្យទឹកកែបហ្នឹងវាអាចលោតបានតាក់តាក់តែអញ្ចឹងត្រីផ្ទក់ត្រីរស់ហ្នឹងវាធ្វើតំណើមកជួបវាគប់បាទគេហៅគប់វាគប់វាស៊ីបាទគប់ប៉ាំងទៅជាប់មាត់ហើយបាទប៉ុន្តែបើថាយើងបើយប់ទៅតរំតើយើងមកដួសចំណាមកយកដោះយកនឹងវាងាប់ក៏មានចំណាមវានៅរស់អត់ត្រីដែងច្រើននៅរស់បាទបាទណែត្រីដែងយើងបិទនុយចលេនបាទទៅដួងក៏បានអូទៅកៅដួងក៏បានដួងឆប់ដាក់បានត្រីទុកមួយចឹងហីបាទហើយរងថ្ងៃយើងរៀននៅសាលាឯណាអូទៅខាងគូដូចចង្អាយពីផ្ទះទៅសាលាប៉ែម៉ាគីឡូរប៉ែប៉ែ2គីឡូអីហ្នឹង3គីឡូទៅហ្នឹងអត់ដល់ទេអត់ដល់2គីឡូហ្នឹងដល់មកម្នេះដើរយើងជីកកង់ខ្ញុំដើរអូខេខ្ញុំចិត្តហ្នឹងចិត្តសាលាទេចិត្តសាលាយ៉ាងដែរហើយញ៉ាំបាយញ៉ាំទឹកហើយនៅហ្នឹងហើយអូហើយហើយអើណាមួយយ៉ាងបាទអោអរគុណតាចៅចៅអើយតាលីហើយណាអឺសុខសប្បាយទាំងអស់គ្នាណែតាចេះដើរទៅចៅអើយតាថតវីដេអូចេះណាហ្នឹងតាចេះដើរទៅអរគុណជម្រាបលាណា
អរគុណច្រើនជួបគ្នាវគ្គក្រោយបាទ